មិនតន់ដាក់ survey skin ឈូសាសាមែនតើដល់គ្នាអាចមើលតាមនឹងបានមើលតែរូបរាងវាហ្នឹងដឹងអា skill effect ចេញមកហ្នឹងញាក់ប៉ុណ្ណាបាត់ហើយ skin ច្រើនហ្នឹងស្អាតទាំងអស់ខ្ញុំមិនដឹងថានៅពេលដែលដាក់ survey មកហ្នឹងអ្នកវោតនឹងវោតមួយណាទុកមួយណាទេបើ skin MM ម៉ងម៉ងហើយ skin ហ្នឹងផងដែរគេអាចនឹងចេញមកជាប្រភេទ epic បើមិនអញ្ចឹងទេជាប្រភេទ skin limit អីផ្សេងៗអញ្ចឹងណាតើគ្នាដឹងតែវារៀងថ្លៃដែរហើយតាមតំណងមើល skin ហ្នឹងហ៎បើសម្រាប់ player ឈូអីតើគ្នាមិនបាច់គិតច្រើនទេសំតែលុយទុកឲ្យហើយចេញពេលណាដាក់យកភ្លឹបហ្មងទៅកុំទុកយូរពេកតែសារតែ skin ហ្នឹងវាតំណងបាត់ហើយឥឡូវយើងមកមើល skin ទី1នេះតើគ្នាវាចេញមករបៀបដូចបិសាចអញ្ចឹងណាមានអាស្នែងពណ៌ក្រហមជាប់លើក្បាលនេះអូអំណាចម៉េះលង្កាចហ្មងដល់ skin ទី2នេះរបៀបដូចភ្លើងឆេះអញ្ចឹងតើគ្នាអាភ្លើងឡាវ៉ាអូចេញមកហ្នឹងគឺវាក៏អំណាចដែរគ្រាន់តែវាមានពណ៌ភ្លឺជាងអាមិញតែអានេះគឺវាស្អាតជាងអាតើគ្នាហើយលើក្បាលមានស្នែងលើដៃអីហ្នឹងគឺមានស្នែងភ្លើងអីពេញហ្នឹងអែមតាមកដល់ skin ទី3នេះក៏វាតាក់ទងជាមួយនឹងភ្លើងដែរប្រហែលជា topic គេចេញមកហ្នឹងគឺតាក់ទងជាមួយនឹងភ្លើងហ្នឹងឯងតើគ្នាបានវាចេញមករបៀបដូចបែបហ្នឹងទាំងអស់ហ่าតែ skin ទី3នេះអត់សូវស្អាតទេចាញ់អាទី2មិញដោយសារតែអាមិញហ្នឹងគឺពណ៌វាភ្លឺតើគ្នាហើយមើលទៅគឺតាក់ភ្នែកហ្មងមកដល់ skin ទី4នេះតើគ្នាវារបៀបដូចចិនបន្តិចជប៉ុនបន្តិចមិនដឹងទេនេះសំខាន់គឺវាមាននាគហើយនាគហ្នឹងប្រហែលជាដាក់ទៅវាមិនតំណងអីទៀតទេដោយសារតែឈូហ្នឹងគឺមាននាគមួយហើយគឺ skin Dragon Boy ហ៎ចឹងហើយមិនបាច់ត្រូវការនាគមកមួយទៀតទេរកអីផ្សេងផ្សេងមកនេះចេញមកដោយអា skin ទី5នេះអីមកនេះមានភ្លើងឆេះហើយហោះទៅលើអញ្ចឹងកន្លែងស្មាយហ្នឹងគឺវាលយមែនតើឃើញហើយតាក់ភ្នែកបងចេញមកអញ្ចឹងអីទៅគ្រាន់តំណងតិចអាមិញហ្នឹងគឺវាមានតាក់តងនឹងនាគហើយ effect វាតាមមើលទៅវាចេញមកអត់សូវតំណងទេអ្នកគ្នាមុនហ្នឹងអាពេលចូលមកដំបូងឃើញដាក់ skin វាម្ដងទៅ5អញ្ចឹងទៅឃើញវាស្អាតទាំងអស់តទៅពេលយកវាមកប្រៀបធៀបគ្នាអញ្ចឹងទៅឃើញថា skin ខ្លះអត់សូវស្អាតសោះព្រោះគ្នាយើងគិតមិនដែរសម្រាប់ skin 5ហ្នឹងតើមានតែចិត្ត skin មួយណាអត់ហើយកុំភ្លេចណាបើសិនជាចង់បានស្រោមទូរស័ព្ទស្អាតស្អាតធានាគុណភាពជូនឲ្យប្រើអត់ហើពណ៌អីហ្នឹងតើគ្នាអាចទៅមើលហាង Ricky Store បាន។